សូមគោរពជម្រាបសួរប្រិមិត្តដែលបានជុំតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពិតជាលឿនមែនទើបតែចិត្តសម្រាលកូនសោះតារា Facebook ដ៏ល្បីប្រកាសចង់ចូលសិល្បៈផងបាទប្រិមិត្តរបស់យើងលោកប្រកាសជាបានស្គាល់តាមរយៈរូបភាពទាំងអស់នេះហើយបាទគឺអ្នកនាងរីយ៉ាដែលជាតារា Facebook ដ៏ល្បីបាទដែលប្រិមិត្តតាមស្គាល់គឺតាមរយៈការលក់លេតាមអនឡាញហើយជាមួយនឹងស្វាមីដ៏វ័យក្មេងស្រស់ស្អាតផងនោះនាងបានប្រកាសខ្លួនក្តែងក្តែងថានាងពិតជាចង់ចូលអាសិល្បៈបាទនៅពេលថ្មីថ្មីនេះតែម្ដងហើយនាងគឺជាបាទស្រីស្អាតម្នាក់ដែលមហាជនស្គាល់ថាបាទហើយនេះមិននឹកស្មានថានាងទើបតែរៀបការបាទប្តីស្អាតយ៉ាងនេះមកពេលថ្មីថ្មីនេះតទៅសោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like តារាល្បីលក់ផលិតផលតាមអនឡាញអ្នកនាងលឺរីយ៉ាកាន់តែស្រស់ស្អាតស្របពេលដែលនាងត្រៀមខ្លួននឹងសម្រាលកូននៅក្នុងពេលឆាប់ឆាប់ខាងមុខនេះអ្វីដែលកាន់តែប្លែកនោះសោកសោកស្រាប់តែតារាលក់លេតាមអនឡាញរូបនេះបង្ហោះសារយ៉ាងមានចំណាប់អារម្មណ៍របស់ខ្លួនថាចង់ប្រឡូកចូលនៅក្នុងវិស័យសិល្បៈវិញមកទល់នឹងពេលនេះបាទមកទល់នឹងពេលនេះអ្នកនាងលវរីយ៉ាមានទម្ងន់8ខែហើយដែលកូនក្នុងផ្ទៃរបស់នាងគឺជាកូនស្រីនាងពិតជាសប្បាយចិត្តខ្លាំងណាស់ជាមួយនឹងកំណើតកូនស្រីម្នាក់នេះហើយពេលនេះផងដែរសុខភាពរបស់នាងគឺទីរក់នៅក្នុងផ្ទៃពិតជាល្អធម្មតាថ្មីត្បិតតែត្រៀមខ្លួននឹងសម្រាលកូនក្តីតែលវរីយ៉ានៅតែលេងខ្លួនយ៉ាងស្អាតតែម្ដងហើយលោឆាយហាយសូតនឹងប្រើប្រាស់របស់សិតតែទំនើបទំនើបចំណែកឯសម្លៀកបំពាក់វិញសិតតែ brand ថ្លៃថ្លៃដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនច្រណែននឹងវាសនារបស់នាងហើយស្វាមីក៏ស្អាតទៀតហើយមានវ័យក្មេងជាងនាងមកចង់មួយជួបឯណោះជាស្ដែងនៅក្នុងថ្ងៃមកជួបជាមួយនឹងអបសុគន្ធកញ្ញានៅពេលកន្លងមកអ្នកនាងលឺរីយ៉ាក៏មានវត្តមាននៅទីនោះជាមួយនឹងស្វាមីយ៉ាងផ្អែមល្ហែមបំផុតអ្នកនាងលឺរីយ៉ានៅទីនោះអះអាងថាចំណងស្នេហ៍របស់នាងនៅតែរឹងមាំបាទឋិតថេរជាការយូរអង្វែងស្វាមីរបស់នាងក៏កាន់តែស្រឡាញ់និងប្រាថ្នានាងថែមមួយកម្រិតទៀតមិនថាតែនាងចង់បានអ្វីស្វាមីនាងមិនដែលបដិសេធនោះទេសូម្បីតែរឿងអ្នកនាងចង់ចូលសិល្បៈស្វាមីក៏គ្រប់គ្រងពេញទំហឹងដែរបាទប្រិមិត្តរបស់យើងលោកប្រិយាគឺជាស្រីស្អាតម្នាក់បាទដែលលក់លេតាមអនឡាញនៅពេលនេះនាងប្រកាសថានាងនឹងចូលសិល្បៈប៉ុន្តែយើងមិនដឹងថាចូលសិល្បៈចម្រៀងតារាសម្ដែងឬមួយក៏ពិធីការនីនោះទេយើងមានតែរង់ចាំមើលទាំងអស់គ្នាបន្តទៀតថាបាទស្រីស្អាតម្នាក់នេះនឹងចូលសិល្បៈផ្នែកអ្វីនោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា